ក្រោយជួបរឿងសយជាច្រើនដងសវណ្ណធីសូមពរជ័យរំដោះគ្រួពីលោកជំទាវហ៊ុនស៊ីណាតជាពិសេសនោះគឺប្រិមត្តមួយចំនួនប្រហែលជាចាំច្បាស់រឿងរកម្មរកោដែលលោកសវណ្ណធីចានឹងភរិយាបានឆ្លួប្រកែកគ្នាបាច់ផ្សែងក្រោយចាប៉ះសម្ដីគ្នាជាមួយនឹងបងប្អូនទាំងសងខាងរហូតឈានដល់ភរិយារបស់លោកសវណ្ណធីកាន់កំបិតកັບប្រជជនដែលចោតចោលមុខផ្ទះបណ្ដាលឲ្យខូចខាតយ៉ាងដំណំផងដែរចាចំណែកលោកសវណ្ណធីបានត្រឹមតែឈរមើលពីចម្ងាយព្រោះភរិយាកំពុងខឹងខ្លាំងមិនអាចធ្វើអ្វីបានហេតុការណ៍នេះកើតឡើងកាលពីយប់ថ្ងៃទី8ខែកក្កដាឆ្នាំ2021ចាបញ្ហានេះដោយសារតែភរិយារបស់លោកសវណ្ណធីបានឃើញស្បែកជើងរបស់មនុស្សស្រីនៅក្នុងឡានបន្ទាប់មកក៏សុំលោកសវណ្ណធីមើលចង់ដឹងថាស្បែកជើងរបស់អ្នកណាប៉ុន្តែលោកសវណ្ណធីមិនព្រមបើកទ្វារឡានឲ្យមើលហើយប្រាប់ថាជាស្បែកជើងរបស់ប្អូនស្រីទៅពេលនោះភរិយារបស់លោកសវណ្ណធីខឹងក៏ទៅយកកាំបិតមកកាប់បំផ្លាញរថយន្តរបស់លោកសវណ្ណធីតែម្ដងនេះបយងតាមការចាស់បញ្ជាក់ពីសំណាក់អ្នកនាងចាស់ចាអ្នកនាងមាសសុចិតាដែលជាអតីតភរិយារបស់លោកសវណ្ណធីចាប់តាំងពីនឹងនេះដែរនៅថ្ងៃទី26ខែកក្កដាឆ្នាំ2021គឺជាថ្ងៃដើមទ្របលោកសវណ្ណធីព្រមទាំងក្រុមគ្រួសារទាំងអស់គ្នាបាននាំគ្នាធ្វើពិធីរំដោះគ្រោះចេញដោយសារតែមុនពេលចេញពីពន្ធនាគារមកចាលោកបានទៅបួសអស់រយៈពេលជាច្រើនខែបន្ទាប់មកទៀតក៏សឹកវិញចាក៏តែងតែជួបរកម្មរកោអត់ធប់អត់ធោរហូតឈានដល់ប្រពន្ធកាប់ឡានខូចខាតអស់យ៉ាងច្រើនទាំងអស់នេះហើយដែលលោកសវណ្ណធីបានសុំពរជ័យរំដោះគ្រួពីលោកជំទាវហ៊ុនស៊ីណាតដែលពិធីប្រព្រឹត្តទៅយ៉ាងរលូនចាប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសម្រាប់អត្ថបទព័ត៌មានដែលនាងខ្ញុំបានជម្រាបជូនបងប្អូននៅពេលនេះចាក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងរាល់កំហុសខុសឆ្គងទាំងឡាយសូមខន្តីអធិស្ឋានចាហើយជាចុងបញ្ចប់បើសិនជាបងប្អូនពេញចិត្តនៅវីដេអូនេះសូមជួយចុច Subscribe ចានិងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសូមអរគុណសូមគោរពលា